บาทตามระยะ Facebook ปัญญาไอ้ลู่ตามระยะเลขโทรศัพท์0983636979 0782888464บาทสมอคุณបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលស្នាស្លាញ់ខ្ញុំចូលចិត្តតាមដាននៅវីដេអូដែលបានផុសកន្លងមកតាក់ទងទៅនឹងប្រមាញ់សាសនាបែបជំនឿជឿទៅលើរបស់របរដែលយើងគិតថាជារបស់មួយដែលនាំឲ្យសុខសប្បាយនាំលាភនាំជ័យនាំសេរីសុខស្ដីនាំមកតែរបស់ហេងហេងណារបស់នេះគឺជារបស់មួយប្រភេទដែលយើងតែងតែមានជំនឿជឿទៅលើរបស់បុរាណរបស់នេះគេហៅថាប្រភេទរបស់បុរាណណាពុកម៉ែបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសគេហៅថាឡតឡតអូឡតនេះមកកម្ពុជាទឹកស្អាតហើយទឹកវាយើងមើលឃើញអញ្ចឹងដឹងថាទឹកស្អាតហើយយើងមិនបាច់ចាំផ្ចាំងភ្លើងផ្ចាំងអីទេអូនេះប្រភេទទឹកហ្នឹងពុកម៉ែបងប្អូននេះឡតពុកម៉ែបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសត្រូវចាំថាប្រភេទឡតបុរាណក៏ខប់បុរាណកាលណាបើយើងដាក់ភ្លើងអញ្ចឹងគឺវាឲ្យទឹកវាហ្មងឃើញអត់នេះទឹកវាហើយហើយប្រភេទឡតចេះគេហៅឡតកាត់ពុកនេះថ្លៃគួសមមកល្មមដែរតម្លៃវានេះខ្ញុំធ្វើបើអីបាក់ទៅដេញមកណាយ៉ាងមកខ្ញុំជួបមួយព្រះអង្គសឹងព្រោះតែឥឡូវបើថាមិនបាច់យកបតោកមកអានេះព្រោះថាខ្ញុំពេទ្យឡតបូដានលើខប់បូដានស្អាតណាស់ទឹកវាស្អាតមែនទែនបើសេចក្ដីជុំខាងប៉ោយប៉ានទីមិនចេះសៀមរៀបថៃចុកកាត់យកហ្នឹងកែឆ្នៃនេះធ្វើបតោស្អាតហ្នឹងបតោមឺស្រីពាក់ស្អាតហ្នឹងនេះមួយ170ដុល្លារណាពុកម៉ែបងប្អូនអស់នេះ170ដុល្លារប្រាប់ឲ្យទងតាមដងនេះ170ដុល្លារគេហៅថាអូម៉ាល់គេហៅថាអូម៉ាល់170ដុល្លារអានេះសម្រាប់មឺស្រីដែលយើងជាផ្សេងយើងទិញកដោជូនឲ្យមឺស្រីដែលយើងស្រឡាញ់អីថ្ងៃខួបកំណត់ថ្ងៃអីចឹងណាល្អមែនទែនសម្រាប់ធ្វើបតោងខ្សែកអមនិស័យហើយនេះគេហៅថាឡតឡតបុរាណនេះគឺទឹកស្អាតណាស់ហើយមើលតំបន់ខ្លះព្រោះយើងគេចូលចិត្តពាក់ដែរប្រភេទបុរាណនេះថ្ងៃវាស្មោពីចិនមកវាច្រើនហើយណាពេលគេចិត្តគេយកក្រមួនខ្មុំគេហៅថាថ្មក្រមួនយកមកធ្វើតែនេះទឹករបស់វាបបិតប្រកាសចំទួ 100% ខ្លាំងខ្លៃមិនយកលុយដូរវិញភ្លាមភ្លាមហ្នឹងហើយហើយយើងធ្វើនិស័យខ្លះគេពាក់ដែរពាក់របស់នេះគេហៅស្ទៀវណាស្ទៀវហើយលំអទៀតវាលក្ខណៈផ្លែកស្ទៀវហើយលំអផ្លែកទៀតហើយជារបស់មួយដែលត្រជាក់ត្រជុំសុខសบายរបស់ហេងហេងណាព្រោះរបស់ក្នុងដីរបស់បុរាណទាំងបញ្ជូនលងណាស់មកហើយពួកនេះតម្លៃប្រាប់ទៅថាក្នុងមួយដើមនេះគឺ250ដុល្លារក្នុងមួយដើមនេះក្នុងមួយដើមនេះ250ដុល្លារហើយនឹងម្ចាស់អ៊ំនឹងគាត់ឲ្យឡាយជួយលក់គាត់ហើយប្រាប់តម្លៃចឹងហ្មងក្នុងមួយដើមនេះ250ដុល្លារកុំឲ្យថាចេះថានចោះនឹងឲ្យពួកគាត់នៅក្នុងស្រាប់នេះគាត់កំពុងឲ្យគុយមើលឲ្យឡាយគាត់ហ្នឹងហើយហើយនេះក្នុងមួយដើមនេះ170ដុល្លារក្នុងមួយគ្រាប់170ដុល្លារសម្រាប់បងបងពួកម៉ែបងប្អូនដែលចូលចិត្តលេងរបស់អីដើម្បីពាក់ធ្វើបតោងខ្សែកបតោងអីចឹងនៅមនុស្សស្ដីមនុស្សអីចឹងទៅនេះមិនយ៉ាងដែរខ្សែកណាល្អណាតាក់ទាញណារបស់ចាក់ចំពីទីមានចៃសៀមរៀបអត់ដមមានចៃសបោកលេងរបស់បុរាណនេះនឹងហើយនៅថៃថៃក៏លេងខ្លាំងដែររបស់បុរាណរបស់ឡតរបស់ខប់នេះគឺថ្លៃណាស់នឹងហើយមកអែមរបស់នេះនឹងហើយហើយបើបងបងមានចំណាប់អារម្មណ៍តាក់ទងនឹងស្លាញ់របស់បុរាណទាំងអស់ហ្នឹងអាចតាក់ទងបានតាមលេខទូរស័ព្ទនៅខាងលើទាំងពីរប្រព័ន្ធនឹងហើយអាចណែនាំមកជួយទិញឲ្យជួយមើលបានណានឹងហើយប្រភេទរបស់បុរាណហើយបងបងតានេះមិននៅតំបន់ខ្លះគេចាប់ជីកគេចាប់ហ្នឹងហើយបើនិយាយទៅបាននេះរបស់គាត់គាត់មិននិយាយទៅរបស់យូរបស់ជីកបានតែបាត់ទៅយូរណាហ្នឹងហើយភាសាគាត់ត្រូវការលើកាក់ដើម្បីចិញ្ចឹមជីវិតប្រចាំថ្ងៃត្រូវការលក់ដូរខ្លះខ្លះហើយវាមិនអត់ទេរបស់ទ
tôi sẽ làm một phần nào thật lụt đồ đang chẳng á không phải không này lọt bị khóa bỏ mặt bị khóa bỏ này ok này nhiều cái khóc anh phải hai cái để đôi phai chụp bùn anh phải khóc phải đôi phai chụp bùn này đó là tàu sầu cò tàu sầu sáng đó còn nó đã mặc quần phong mẹ phong mẹ phong mới đạo không bỏ ăn khóc lại chụp bụng cha cha nó khơi thơ